chạy sound effect lôi lôi mình miễn chọn nơi copyright do từ pra đòi freeបាទសួស្តីបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំទៀតហើយបាទតាមរយៈវីដេអូថ្មីបាទថ្ងៃនេះខ្ញុំមកនិយាយអំពីសំឡេងបងប្អូនសំឡេងបាទគេហៅថា sound effect បាទ sound effect ហ្នឹងគឺជាសំឡេងសំឡេងបែបនេះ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 អូខេទាំងអស់នេះគឺគេហៅថា sound effect ហើយ sound effect នេះគឺបងប្អូនអាចធ្វើការ download នៅក្នុង Telegram ខ្ញុំដោយ free បានបងប្អូនអាចយកទៅប្រើហើយអត់មានចាប់នៅ copyright ទេសម្រាប់បងប្អូនចង់យកទៅប្រើក្នុងមុខងារដូចជាធ្វើ vlog ក៏ដូចជាធ្វើផលិតវីដេអូផ្សេងផ្សេងហើយខ្ញុំមានទាំង sound បែបវែងវែងចេះទៀតបាទបែបចេះទៀតអូខេសម្រាប់បងប្អូនយកទៅផលិតវីដេអូក៏ដាក់ជាសាច់រឿងរកលុយតាម AdBreak រកលុយតាមFacebook Page គឺបានបងប្អូនគឺអត់មានជាប់នៅ copyright អីទេអូខេអញ្ចឹងវីដេអូនេះគឺអត់មានអីវែងឆ្ងាយឬក៏បត់បែនអីច្រើនដែរបងប្អូនគ្រាន់តែចង់ប្រាប់បងប្អូនថាខ្ញុំមានចែក sound effect free ឲ្យបងប្អូនអញ្ចឹងបងប្អូនចង់បានបងប្អូនអាចធ្វើការ download នៅក្នុង group Telegram នោះបានដែលខ្ញុំបានដាក់ link នៅក្រោមវីដេអូនេះអញ្ចឹងបងប្អូនចង់បានបងប្អូនគ្រាន់តែ join ទៅក្នុង group Telegram នោះទៅហើយបងប្អូនធ្វើការទាញយកនៅ sound effect នៅក្នុង group របស់ខ្ញុំគឺជាការស្រេចអូខេចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរបងប្អូនជួបគ្នានៅវីដេអូក្រោយបន្តទៀតហើយស្រឡាញ់ចូលចិត្តវីដេអូបែបនេះក៏ថាវីដេអូបែបនេះមានប្រយោជន៍ដល់បងប្អូនកុំភ្លេចជួយ follow page ក៏ដូចជា subscribe នៅ channel YouTube ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅមេរៀនល្អៗក៏ដូចជាអ្វីដែលថ្មីបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាទៀតបាយបាយសំណាងល្អទាំងអស់គ្នា